ូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីៗចំនួន2ដែលសម្រាប់ព័ត៌មានដំបូងតកតងទៅនឹងកាន់តែធ្ងន់ធ្ងរគ្រូសាសម្រាប់ចិត្តបញ្ជូនលោកពូសាន់ម៉ៅទៅព្យាបាលនៅប្រទេសថៃដោយក្តីសង្ឃឹមចុងក្រោយដោយសារតែមើលឃើញពីស្ថានភាពជំងឺរបស់តារាកំ plaign សាន់ម៉ៅហាក់មិនមានការធូរស្បើយនោះក្រុមគ្រូសាតារាកំ plaign រូបនេះបានសម្រេចចិត្តបញ្ចាំរថយន្តនិងប្លង់ដីដើម្បីយកលោកទៅព្យាបាលបន្តនៅប្រទេសថៃក្រុមគ្រូសារបស់លោកបញ្ជាក់ថាជំងឺរបស់លោកមានកើតឡើងច្រើនប្រភេទនឹងឈានដល់ដំណាក់កាលធ្ងន់ធ្ងរតែដោយសារតែมันអាចឈរមើលបានទៅក្រុមគ្រួសារសម្រាប់ចិត្តបញ្ចាំរបស់របរដើម្បីនាំរូបលោកចេញទៅព្យាបាលបន្តនៅប្រទេសថៃដោយក្តីសង្ឃឹមចុងក្រោយបើតាមការអះអាងពីកូនស្រីរបស់តារាកំ plaign សាន់ម៉ៅនឹងត្រូវបានផ្សាយផ្ទាល់តាមរយៈ Facebook អ្នកនាងចនច័ន្ទលក្ខិណាប្រធានសមាគមសិល្បករខ្មែរដឹងថារហូតមកដល់ពេលនេះជំងឺរបស់តារាកំ plaign សាន់ម៉ៅនៅតែមិនអាចធូរស្រាលបាននៅឡើយទេពោលគឺស្ថិតក្នុងលក្ខណៈធ្ងន់ធ្ងរនាងបញ្ជាក់ថាឪពុករបស់ខ្លួនបានជួបប្រទះនៅជំងឺច្រើនមុខមានដូចជាលើសឈាមទឹកនោមផ្អែមជាពិសេសជំងឺសួតក៏ធ្ងន់ធ្ងរមួយដែលតម្រូវឲ្យដាក់អុកស៊ីសែនជាប្រចាំប្រការនេះបានធ្វើឲ្យក្រុមគ្រួសារចំណាយថវិកាច្រើនក្នុងការព្យាបាលដែលគិតមកដល់ពេលនេះចំណាយខ្ទង់$10,000ទៅហើយបើតាមកូនស្រីតារាកំ plaign រូបនេះបើទោះបីជាត្រូវចំណាយច្រើននិងការយកចិត្តទុកដាក់ពីក្រុមគ្រូពេទ្យនៅមន្ទីរពេទ្យកាលម៉ាត់ក៏ដោយប៉ុន្តែជំងឺឪពុកនាងហាក់មិនមានការធូរស្រាលឡើយដោយគាត់ស្ថិតក្នុងសភាពធ្ងន់ធ្ងរបើទោះបីជាយ៉ាងណាក្រុមគ្រួសាររបស់នាងក៏បានសម្រេចចិត្តលើកចុងក្រោយនឹងត្រូវបញ្ជូនលោកពូសាន់ម៉ៅទៅបន្តការព្យាបាលនៅក្នុងប្រទេសថៃថែមទៀតក្នុងក្តីស្រមៃនិងក្តីសង្ឃឹមចុងក្រោយបើទោះបីជាស្ថានភាពជំងឺរបស់លោកនាពេលនេះស្ថិតក្នុងការព្រួយបារម្ភក៏ដោយកូនស្រីតារាកំ plaign សាន់ម៉ៅបានបញ្ជាក់បន្តទៀតថាដោយសារតែការបញ្ចាំដីនិងរថយន្តគឺពេលនេះក្រុមគ្រួសារនាងមានថវិកាប្រមាណ $15,000ហើយបើក្នុងករណីព្យាបាលត្រូវចំណាយលើសពីនេះគឺក្រុមគ្រួសារពុំមានលទ្ធភាពឡើយស្ថិតក្នុងស្ថានភាពលំបាកនេះក្នុងនាមជាក្រុមគ្រួសារតារាកំ plaign និងអ្នកនាងចនច័ន្ទលក្ខិណាប្រធានសមាគមសិល្បករខ្មែរធ្វើការអំពាវនាវស្វែងរកសប្បុរសជនគ្រប់មជ្ឈដ្ឋានមេត្តាជួយដល់តារាកំ plaign សាន់ម៉ៅផងថ្វីត្បិតថាតារាកំ plaign រូបនេះធ្លាប់ធ្វើឲ្យទស្សនិកជនផ្ទុះសំណើចនាពេលលោកពុំទាន់ធ្លាក់ខ្លួនឈឺចាប្រិយមិត្តទស្សនិកជនគឺជំងឺរបស់គាត់កាន់តែធ្ងន់ធ្ងរហើយមិនអាចសម្រាកព្យាបាលនៅមន្ទីរពេទ្យនៅក្នុងស្រុកបានទេគឺតម្រូវឲ្យក្រុមគ្រួសារត្រូវតែបញ្ជូនទៅកាន់មន្ទីរពេទ្យនៅឯប្រទេសថៃដោយក្តីសង្ឃឹមចុងក្រោយផងដែរចាក្នុងនោះគឺក្រុមគ្រួសាររបស់គាត់បានដាក់បញ្ចាំប្លង់ដីនិងរថយន្តអស់ហើយដើម្បីបានថវិកាចាខ្លះៗគឺយកគាត់ទៅព្យាបាលនៅក្នុងប្រទេសថៃផងដែរ
សម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់ឥឡូវមកតាមដានព័ត៌មានបន្តនេះមូលិកាកូនពីរហើយនៅតែមិនចោលចរិតចាស់នៅក្នុងថ្ងៃកំណើតកូនស្រីរបស់អ្នកនាងនេះមូលិកាគឺនាងបានតបតែងខ្លួនយ៉ាងស្រស់ស្អាតមើលទៅដូចក្មេងជាពិសេសនាងបានបង្ហាញចរិតពិតរបស់ខ្លួនបើទោះបីជានាងមានស្វាមីនិងមានកូនពីរនាក់រួចទៅហើយក្តីអ្នកនាងនេះមូលិកាគឺជាអតីតតារាសម្ដែងដ៏មានប្រជាប្រិយភាពម្នាក់ដែលមានចរិតក្មេងបើទោះបីជាពេលនេះនាងមានវ័យច្រើនក៏ដោយតែនាងនៅតែរក្សាចរិតរបស់នាងមិនប្រែប្រួលទេជាស្ដែងរាល់ពេលមានកម្មវិធីជួបជុំម្ដងនាងតែតែលេងខ្លួនស្រស់ស្អាតដោយយុវវ័យជាពិសេសចរិតរបស់នាងគឺមិនចាស់ទៅតាមអាយុឡើយកន្លងមកនេះមូលិកាធ្លាប់និយាយផងដែរថានាងចូលចិត្តលេងសើចច្រើននិងធ្វើខ្លួនដូចក្មេងពីព្រោះមិនចង់ឲ្យខ្លួនចាស់ទៅតាមអាយុទេសម្រាប់ថ្ងៃកំណើតវ័យ1ឆ្នាំរបស់កូនស្រីនាងដែលទើបនឹងកន្លងផុតទៅថ្មីថ្មីនេះយើងក៏ចាប់អារម្មណ៍ផងដែរថាអ្នកនាងនីមូលិកាបានតុបតែងខ្លួនយ៉ាងស្រស់ស្អាតនិងបញ្ចេញចរិតពិតរបស់ខ្លួនមើលទៅពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ក្នុងឈុតសម្លៀកបំពាក់មួយឈុតរួមជាមួយនឹងស្ទាយថតរូបបែបក្រមិចក្រមើមនីមូលិកានិយាយថាថ្ងៃនេះជាថ្ងៃកំណើតកូនតិចច្រឡំថាខួបម្ដាយទៅគ្រាន់តែឃើញរូបភាពអស់ទាំងនេះធ្វើឲ្យអ្នកគាំទ្រជាច្រើននិយាយថានេះមូលិកានៅតែមានចរិតក្មេងដូចមុនដដែលនាងពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់បើទោះបីជាមានកូនពីរនាក់រួចទៅហើយក្តីអ្នកនាងនេះមូលិកាកាន់តែមានសុភមង្គលនៅក្នុងក្រុមគ្រួសារពីព្រោះនាងបានស្វាមីដែលចេះយល់ចិត្តនិងមិនចង់ឲ្យនាងប្រកបរបរអ្វីក្រៅពីនៅផ្ទះមើលកូនឡើយចាប្រិមត្តទស្សនិកជនចាអ្នកនាងនីមូលិកាគឺជាតារាសម្ដែងដែលសម្ដែងនៅក្នុងរឿងកុមារីវ័យ25ឆ្នាំចាយើងឃើញថាចាគាត់នៅតែមានចរិតក្រមិចក្រមើមចាដូចក្មេងចឹងបើទោះបីជាគាត់មានប្តីមានកូន2នាក់ទៅហើយចាគឺចរិតគាត់ដូចកូនក្មេងអ្វីដែលសំខាន់គឺគាត់ស្រឡាញ់ដែលធ្វើឲ្យខ្លួនគាត់សុបាយផងដែរសម្រាប់ព័ត៌មានទាំងពីរក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមប្រិយមិត្តទស្សនិកជនកុំភ្លេចជួយចុច Subscribe និងចុចរូបកណ្ដឹងផងណាដើម្បីទទួលបានព័ត៌មានថ្មីបន្ថែមពី Channel VJ សុធាសូមអរគុណនិងសូមគោរពលា